សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាអំពីរបៀប boost like នៅលើវីដេអូ TikTok ជាមួយនឹង website បង SMM ជាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ Chrome យើងមកបន្តមកអ្នកទាំងអស់គ្នា search ឈ្មោះ website របស់យើងដែលមានឈ្មោះថាបង smm.com នៅពេលចេញបែបនេះហើយសូមអ្នកទាំងអស់គ្នាវាយ username និង password ចូលសម្រាប់អ្នកដែលមិនទាន់ចុះឈ្មោះនៅលើ website របស់យើងខ្ញុំអ្នកទាំងអស់គ្នាអាចស្វែងរកពីរបៀបចុះឈ្មោះបានដែលមាននៅលើ channel YouTube ឈ្មោះថាបង SMM ហើយលើខ្ញុំសូមវាយ username និង password សិនអ្នកទាំងអស់គ្នាបន្តមកចុច sign in បន្ទាប់ពីចុច sign in ហើយជាបែបនេះសូមអ្នកទាំងអស់គ្នាក្រឡេកមើលកន្លែងនេះមកសូមអ្នកទាំងអស់គ្នាយកពាក្យថា TikTok មកអ្នកទាំងអស់គ្នាចុចលើ TikTok មកបន្តមកកន្លែង category នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងមួយសូមអ្នកទាំងអស់គ្នាយកពាក្យថា TikTok like នេះមកអ្នកទាំងអស់គ្នាចុចលើនឹងមុខបន្តមកកន្លែង service នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងមួយមុខសូមអ្នកទាំងអស់គ្នាជ្រើសរើស service មួយណាដែលអ្នកទាំងអស់គ្នាពេញចិត្តខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាផងដែរថា service ណាមានតម្លៃកាន់ខ្ពស់នោះសេវាកម្មកាន់តែល្អកាន់តែរហ័សអ្នកទាំងអស់គ្នាឥឡូវខ្ញុំសូមយក service មួយចុះអ្នកទាំងអស់គ្នាខ្ញុំសូមយក service ខាងលើគេនេះចុះអ្នកទាំងអស់គ្នាដែលមានឈ្មោះថា TikTok like real account នេះអ្នកទាំងអស់គ្នាចុចលើនឹងមុខបន្តមកកន្លែង link នេះសូមអ្នកទាំងអស់គ្នាចូលទៅកាន់ TikTok របស់អ្នកទាំងអស់គ្នាដើម្បីយក link យកមក paste ឥឡូវខ្ញុំសូមចូលមកកាន់ TikTok របស់ខ្ញុំអ្នកទាំងអស់គ្នាលើ profile មកអ្នកទាំងអស់គ្នាបន្តមកសូមអ្នកទាំងអស់គ្នាចូលទៅកាន់វីដេអូមួយណាដែលអ្នកទាំងអស់គ្នាចង់ធ្វើការ boost like ក៏ដូចជា boost បេះដូងអ្នកទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការ boost បេះដូងទៅលើវីដេអូមួយនេះចុះអ្នកទាំងអស់គ្នាចុចលើវីដេអូហ្នឹងមកបន្តមកសូមអ្នកទាំងអស់គ្នាចុចលើ3នេះមកអ្នកទាំងអស់គ្នាបន្តមកសូមអ្នកទាំងអស់គ្នាយកពាក្យថា copy link នេះមកអ្នកទាំងអស់គ្នាចុចលើ copy link មកបន្ទាប់ពី copy link ហើយសូមអ្នកទាំងអស់គ្នាត្រឡប់ចូលទៅកាន់ website របស់យើងវិញអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាកន្លែង link នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងជាប់មុខនឹងចេញពាក្យថា paste បែបនេះអ្នកទាំងអស់គ្នាចុចលើ paste មកបន្តមកកន្លែងនេះគឺជាចំនួនបេះដូងដែលអ្នកទាំងគ្នាចង់ធ្វើការបូអ្នកទាំងគ្នាខ្ញុំសូមបញ្ជាក់អ្នកទាំងគ្នាផងដែរថាចំនួនយ៉ាងតិចគឺ10បេះដូងអ្នកទាំងគ្នាចំនួនច្រើនបំផុតគឺ 660K ឬក៏660,000បេះដូងអ្នកទាំងគ្នាឥឡូវខ្ញុំសូមធ្វើការដាក់ចំនួនបេះដូងដែលខ្ញុំចង់ធ្វើការបូសិនអ្នកទាំងគ្នាខ្ញុំសូមដាក់ចំនួន20ចុះអ្នកទាំងគ្នាបន្តមកកន្លែង average time នោះគឺជាពេលវេលាដែលសេវាកម្មដំណើរការអ្នកទាំងគ្នាជាទូទៅសេវាកម្មដំណើរការចន្លោះពី1នាទីទៅ3ម៉ោងអ្នកទាំងគ្នាបន្តមកកន្លែងនេះគឺជាថ្លៃសេវាអ្នកទាំងគ្នា20បេះដូងតម្លៃមិនដល់1សេនផងអ្នកទាំងគ្នាបន្តមកសូមចុច submit មកបន្ទាប់ពីចុច submit ហើយជាបែបនេះនោះការបូរបស់អ្នកទាំងគ្នានឹងទទួលបានជោគជ័យសូមអ្នកទាំងគ្នារងចាំតែបន្តិចប៉ុណ្ណោះនោះបេះដូងរបស់អ្នកទាំងគ្នានឹងធ្វើការកើនឡើងអ្នកទាំងគ្នាបើសិនបើអ្នកទាំងគ្នាចង់ឆែកមើលសេវាកម្មតែបានបញ្ជាទិញអំបញ្ញមិញសូមអ្នកទាំងគ្នាចុចលើ tray 3នេះមកចូលពាក្យថា order នេះអ្នកទាំងគ្នាចុចលើ order ហ្នឹងមកនេះអ្នកទាំងគ្នាសេវាកម្មដែលបានបញ្ជាទិញអំបញ្ញមិញគឺនៅខាងលើគេនេះអ្នកទាំងគ្នាបន្តមកសូមអស់មុខឆ្វេងមកនេះអ្នកទាំងគ្នាប្រសិនបើចេញបែបនេះគឺសេវាកម្មកំពុងដំណើរការឲ្យអ្នកទាំងគ្នាប្រសិនបើចេញពាក្យ complete បែបនេះគឺសេវាកម្មដំណើរការជោគជ័យ100%ហើយអ្នកទាំងគ្នាសូមអរគុណអ្នកទាំងគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ។